បាទសូមជំរាបសួរដល់បងបងបងប្អូនទាំងអស់ដែលកំពុងទស្សនាតាមប្រព័ន្ធ YouTube បាទបាទនៅវេលានេះខ្ញុំបាទតំណាងក្រុមហ៊ុន EBC បាទក៏សូមលើកយកបរិធានបတ်ណទៅទៅនឹងបញ្ហាសុខភាពមួយទៀតណាគឺជំងឺរាជយហតាស៊ីស្ទិកហ្វ ाइब्रो ស៊ីសណាជាប្រភេទជំងឺអឺ ថ្មីយើងបកប្រែថាជំងឺ سlesh ឡើងខាប់បាទ سlesh ឡើងខាប់បាទឡើងឡើងខាប់ឡើងស្អិតណាហ្នឹងគឺ cystic fibrosis បាទឥឡូវមកនឹងចូលប្រធានបាត់សំខាន់មួយនេះក៏សូមជំរាបជូនពីប្រព័ន្ធផ្សព្វផ្សាយណារបស់ក្រុមហ៊ុន NBC បាទប្រព័ន្ធផ្សព្វផ្សាយរបស់ក្រុមហ៊ុន NBC យើងមានតាមប្រព័ន្ធ YouTube បាទមានតាមប្រព័ន្ធ YouTube ណា ABC ពលឹងសុខភាពបាទហើយយើងមានតាម ABC ពលឹងសុខភាពហ្នឹង ABC ជាប្រសាអង់គ្លេសហើយដកក្លៀនតិចទៅអក្សរខ្មែរវិញពលឹងសុខភាពណាហើយតាមពេចពេចហ្នឹងក៏ ABC ពលឹងសុខភាពដែរបាទហើយពេចមួយទៀតនោះគឺពេចឈ្មោះរបស់ខ្ញុំបាទផ្ដាល់តែម្ដងគឺប៉ាងលីហូវបាទចំណែក Facebook ក៏ប៉ាងលីហូវដែរបាទអញ្ចឹងអឺបងបងប្អូនទាំងអស់ហ្នឹងគឺអាចទូរស័ព្ទណា បាទក៏ដូចជាស្វែងការយល់ដឹងតកតងទៅនឹងបញ្ហាសុខភាពផ្សេងផ្សេងហ្នឹងតាមរយៈ YouTube ABC ពលសុខភាពនឹងឬក៏មានបំណងចង់សួរនាំរឿងរ៉ាវសុខភាពដែលកន្លងមកតែងតែកើតមានហើយចង់ដោះស្រាយអីក៏តកតងតាមបាទតាមតាមเพจតាម YouTube អីហ្នឹងបាទហើយកម្មវិធីនេះឧបត្ថម្ភដោយក្រុមហ៊ុន ABC ណាក្រុមហ៊ុន ABC នៅផ្ទះលេខ266ផ្លូវលេខ150 បាទក្រោយមិនទីពេតលុកសងចម្ងាយប្រហែល250ម៉ែត្រណាតកតងប្រព័ន្ធទូរសាពមាន3ប្រព័ន្ធមាន012ឬ015កើតុយនោះ98 11 25 98 11 25ចំណេះមកខ្សែទៀត088លេខ8មួយទៀតកើតុយនោះ98 11 25បាទអញ្ចឹងនៅក្នុងប្រព័ន្ធណា YouTube នឹងមានហើយណាបាទបងៗប្រហែលនឹងយើងតាមដានបាទឥឡូវចូលទៅដល់ប្រធានប័ត្រសំខាន់ដែលយើងហៅថា cystic fibrosis ប្រសាប្រហែលហៅថា fibro ណា fibrosis យើងហៅថា fibrosis បាទអញ្ចឹងជំងឺប្រភេទគេហៅថាជំងឺ slice lung lung ស្អិតไอ้ cup បាទឬក៏ជំងឺ slice lung cup ណាដល់ cup វាស្អិតអានឹងទៅទៅអញ្ចឹងណា បាទអញ្ចឹងជម្រືងហ្នឹងយ៉ាងម៉េចបងបងប្អូនគាត់ប្រហែលជាធ្លាប់លឺឬក៏មិនធ្លាប់បាទប៉ុន្តែយើងដឹងតែជម្រືងនេះមិនមែនជាជម្រືងមួយធម្មតាទេអានេះគ្រោះថ្នាក់ណាបាទគ្រោះថ្នាក់ណាជម្រືងនេះហើយជាពិសេសនៅក្នុងសម័យយើងកើត COVID នេះបើសិនថាបើសិនថាអ្នកដែលគាត់មានជម្រືងហ្នឹងណាជម្រືងហ្នឹងហើយគាត់កើតអាជម្រືង COVID ទៀតអូអានឹងអានឹងគឺប្រឈមគ្រោះថ្នាក់ដល់ជីវិតខ្លាំងណា អញ្ចឹងហើយបានថាបងបងប្អូនគួរតែឈៀសវៀងបងបង្ការធ្វើមិនឲ្យកើតឲ្យគូវីដបន្ថែមទៀតណាបើមានជំងឺដល់ហើយហើយបើមានជំងឺអញ្ចឹងអញ្ចឹងមកដោះស្រាយបន្ទាន់គុំទុកបាទដោះស្រាយអឺឲ្យជាណាគុំគុំទុកបើអញ្ចឹងទៀតបានទេជំងឺនេះគួរថ្នាក់បាទអញ្ចឹងខ្ញុំបាទសូមចូលទៅប្រធានបတ်បាទលំអិតតកតងទៅនឹងការពន្យល់បង្ហាញអំពីភិនភាពលក្ខណៈនៃជំងឺ Cystic Fibrosis នេះ ដែលយើងខ្មៃយើងបោះតែជំងឺ slash langkap ឬក៏ slash lang ស្អិតនឹងឯងណាបាទជាប្រភេទជំងឺតពូជដែលវាយប្រហារទៅលើសួតនិងប្រព័ន្ធរំលាយអាហារបាទជំងឺហ្នឹងជំងឺតពូជបាទជំងឺតពូជតពូជហ្នឹងបាទនេះតែមិនបាទនេះបានឆ្លងពីនៅពីឪពុកម្ដាយវាមានហ្សែនវាណាហ្សែនណាអឺអាចឆ្លងពីខាងឪពុកអាចឆ្លងពីខាងម្ដាយ ណាបើសិនតពុកនឹងមានឬក៏ម្ដាយនឹងមានជំងឺហ្នឹងណាអញ្ចឹងក្នុងចំណោមកូន4 5នាក់ឯងចុងក៏មានម្នាក់ឆ្លងមកណាឬក៏2នាក់អីចឹងទៅអ្នកខ្លះរួយខ្លួនអញ្ចឹងមកក៏មានដែរអាចអាចអត់កើតក៏ពុកម្ដាយមានតែយើងអត់កើតក៏មានដែរហ្នឹងណាតែបន្តែការសិក្សាស្រាវជ្រាវផ្នែកវិទ្យាសាស្ត្រគេរូឃើញថាមកពី Zen Zen ហ្នឹងវាមានការបំលែងឆ្លងតគ្នាមកណាមានឆ្លងតគ្នាមក បាទអញ្ចឹងជាប្រភេទជំងឺតពួយដែលវាព <um ្រាហាទៅលើសួតនិងប្រព័ន្ធរំលាយអាហាររាងកាយផលិតនៅស mm ំបោររំអិលស្អិតច្រើនពេកណាដែលធ្វើឲ្យស្ទះទៅដល់រន្ធសួតនិងลําបែងណាស្ទះទៅដល់សួតនិងลําបែងអាហ្នឹងក៏ធ្លាក់មកចូលដល់ลําបែងទៀតក៏មានដែរបាទទៅដល់ប្រព័ន្ធរំលាយអាហារទៀតណាអញ្ចឹងហ្នឹងណាអញ្ចឹងហើយជំងឺហ្នឹងគឺមានការស្មុគស្មាញច្រើនណាយហៅថា a lot of complication ណាស្មុគស្មាញច្រើន វាជាប្រភេទជំងឺគម្រាមគំហែងដល់ជីវិតហើយមនុស្សដែលកើតតែងតែមានអាយុខ្លីជាងធម្មតាបាទជំងឺនេះគឺភាពចរើនដែលយើងសង្កេតឃើញអ្នកដែលកើតនឹងរស់មិនសូវបានយូរវាអាស្រ័យទៅលើភាពធន់ធ្ងន់នៃការកើតហ្នឹងផងបើនិយាយសរុបទៅมันថាអ្នកដែលកើតអ៊ីចឹងសុទ្ធតែរស់មិនបានយូរមែនទេវាអាស្រ័យទៅលើរាងកាយយើងនឹងការថែទាំនឹងដឹងរោគសញ្ញាតាំងពីវលាបើឧបករណ៍ថាអ្នកកើតអ៊ីចឹងរាងស្គម បាទរៀងស្គមរៀងសម្សូវមានសាច់រៀងមើលទៅមនុស្សហ្នឹងមានជំងឺណាបាទហើយផ្លូវដង្ហើមហ្នឹងគឺថាទុនខ ساوي ដងបាទនិយាយចំជំងឺផ្លូវដង្ហើមទុនខ ساوي មកមកมันប្រកាយដូចគេទេឆាប់ហត់ធ្វើកិច្ចការងារឆាប់ហត់មិនសូវជារៀងកាយមមទាំដូចគេទេណាមើលទៅគឺថាមនុស្សហ្នឹងគឺដូចបេះដូងតើហ្នឹងអ្នករបេងស្គមអញ្ចឹងបាទអញ្ចឹងស្ដាប់ឲ្យទាន់ណាជំងឺគេហៅថាស្លេសឡើងខាប់ ជ <laughs> uh, ាជំង <tick> ឺស្លេះឡើងឡើងខាប់ឡើងស្អិតហ្នឹងភាសាអង់គ្លេសហៅថា cystic cystic fibrosis បាទជាងស្ដាប់ឲ្យតាន់ជំងឺហ្នឹងណាជាប្រភេទជំងឺតពូជដែលវាយប្រហារទៅលើសួតហើយនឹងប្រព័ន្ធរំលាយអាហារនឹងលំពែងណាហើយជំងឺនេះគឺថាវាតតពីឪពុកឬក៏មាតាឬក៏តាយាយតគ្នាមកណាបើមិនមែនថាឆ្លងទៅនឹងអស់វិញ ក្នុងចំណោមកូនអញ្ចឹងម៉ាតាកូនមាន4 5ឆ្នាំ6 7ឆ្នាំជួនកាលវាមានម្នាក់2នាក់អីយ៉ាងហ្នឹងវាមិនទាំងអស់ទេណ៎វាអាចអ្នកខ្លះគាត់មានរាងកាយមមួនធម្មតាគាត់នៅថាអ្នកខ្លះទៀតគឺយើងអាចមើលដឹងណ៎អញ្ចឹងយើងមើលមើលខ្លួនយើងណាបើសិនក្នុងករណីអញ្ចឹងយើងអាចដឹងបានតើអាហ្នឹងដាក់ដឹងបានតើក្នុងករណីអញ្ចឹងយើងគួរតែស្វែងយល់អឲ្យបានស៊ីចម្រុះហើយវាធានាការដោះស្រាយបានល្អផងដើម្បីដើម្បីធ្វើម៉េចឲ្យយើងមានសុខភាពល្អជាប់ជានិច្ច ណែហើយការបង្ការផ្សេងផ្សេងអញ្ចឹងណាដូចចង្កល់យកអត់ដឹងទៅជក់បារីឯថែមទៀតហ្នឹងហិតធ្ងន់បាទធ្ងន់ណាស់ទៅជក់បារីថែមទៀតណាអញ្ចឹងបានថាសំខាន់គឺមានចំណេះដឹងតែអត់មានចំណេះដឹកហ្នឹងពិបាកវាអត់ដឹងតែខ្លួនឯងកើតតែជំងឺអញ្ចឹងអញ្ចឹងណាអញ្ចឹងបានថាឲ្យរៀនសូត្រណែឲ្យយល់ណែឲ្យយល់ហើយតំណស្រ័យតើត្រូវធ្វើម៉េចព្យាបាលរបៀបម៉េចដើម្បីអស់សុខភាពណាបាទវាជាប្រភេទជំងឺជំងឺកំហိုင်းដល់ជីវិតបាទហើយមនុស្សដែលកើត តែដាយអាយុគ្ល័យជាងធម្មតាអាយុគ្ល័យជាងធម្មតាចង់និយាយមកអញ្ចឹងនិយាយថាជាទូទៅអា life expectancy របស់មនុស្សយើងធម្មតានៅស្រុកខ្មែរប្រហែលអញ្ចឹងទៅនៅបរទេសប្រហែលអូម៉ាណាឡូវជាមធ្យមមនុស្សយើងអាយុប្រហែលស្លាប់បាទយើងថា life expectancy អាហ្នឹងគេយកការគណនាចំនួនជាមធ្យមនៃអាយុរបស់មនុស្សដែលស្លាប់ទូទៅណាអញ្ចឹងនៅជប៉ុននោះខ្ពស់បាទនៅជប៉ុនខ្ពស់ណាបើនៅស្រុកខ្មែរគេបែរຕົង60អីចឹងទៅ អានេះជាទូទៅគេគណនេយ្យទូទៅអាហ្នឹងមិនមែនមនុស្សម្នាក់ប្រែទេបាទអាយុ60 60ជាងអ៊ីចឹងទៅបើនៅជប៉ុនគេចូល70ជាងបាទអាហ្នឹងគេអាយុជាមជ្ឈុំណាមិនមែនអាយុមួយៗទេបាទហើយដល់ពេលអ្នកកើតអ៊ីចឹងវាអាចដល់អាកម្រិតហ្នឹងជួនកាលព្រឹមហាព្រឹម30 40អីក៏អាចថាបានដែរបាទអ្នកខ្លះអាចអត់បានយូរទេអត់បានយូរទេព្រឹមជាង20ក៏គ្រូថ្នាក់ក៏មានណាជាង10ឆ្នាំគ្រូថ្នាក់ក៏មាន ណ៎អានេះវាអាចអញ្ចឹងណាអញ្ចឹងវាអាស្រ័យទៅលើភៀបធ្ងន់ធ្ងរនៃជំងឺហ្នឹងអញ្ចឹងអាយុខ្ល័យជាងធម្មតាណាបាទជំងឺស្លេសឡើងខាប់ណ៎ស្លេសឡើងខាប់ហ្នឹងបងបងបងអូនអាចនឹងយល់ហើយភាសាខ្មែរប៉ុន្តែយើងយល់ឲ្យស៊ីចម្រៅណ៎យើងមើលមើលមើលរូបភាពឃើញទេបាទគឺ Sister Fibrosis ហ្នឹងគឺ hereditary disorder characterized by lung congestion and infection and uh, uh, mal absorption of nutrient by the pancreas បាទ អាចជំងឺហ្នឹងវាវាសំរាប់ការស្រូបចូលនៃសារធាតុបំពន់ហ្នឹងអត់បានល្អទេណាការស្រូបចូលសារធាតុបំពន់ហ្នឹងស្កោមបាទហើយផ្លូវដង្ហើមហ្នឹងខោយស្ទះផ្លូវដង្ហើមបាទហ្នឹងស្លាប់ដោយសារស្ទះផ្លូវដង្ហើមនេះអត់ខុសពីជំងឺកូវីដ100ថ្ងៃជំងឺកូវីដវាបង្កប៉ុន្តែពួកនេះវាបង្កឡើងដោយវីរុសបាទដោយ virus ណាអឺ virus ឈ្មោះថាកូវីដណារ៉ា virus ហ្នឹង អឺប៉ាជំងឺនោះវាវាអត់អត់បកកលាំងដល់វីរុសឯងប៉ណ្ណឹងវាមានការរលាកបឋមអីជាទូទៅទៀតណាបាទព្រោះអញ្ចឹងច្រើនរលាកបឋមអានោះវាជាសែនសែនណាអឺអញ្ចឹងយើងមើលឃើញណានៅក្នុងរុនរុនសួតយើងមួយមួយអារុនសួតធម្មតាវាចំហវាចំហហើយវាធំអញ្ចឹងខ្យល់អុកស៊ីហ្សែនវារត់បានល្អដល់ពេលរុនសួតដែលតកតងទៅនឹង cystic fibrosis ហ្នឹង អឺវាចឹងទៀតហើយចឹងទៀតចៀនដោយឯងចឹងទៀតដោយសារកំហាកស្លេះនោះវាស្អិតជាប់ទៅនឹងវាអត់អត់មកធម្មតាមនុស្សយើងមានកំហាកល្មមๆតែខាក់បောက်អាតាមពងកតាមចំបោះធ្លាក់ទៅពងផ្លឹកអាខាក់ចេញមកបាទអានោះអត់ទេវាស្ទះទៅនឹងហើយធម្មតាយើងផ្ដាសាយអីវានៅត្រឹមភ ieck ច្រាននៅផ្នែកខាងលើនៅផ្នែកខាងលើអាកំហាកអីផ្សេងផ្សេងហើយវាជាទៅកំហាកនោះវាបាត់ទៅដល់និយាយវាផ្ដាសាយអីធម្មតាបាទប៉ះនោះអត់ទេ កំពហាក្នុង online ប៉ះនៅក្នុងក្នុងក្នុងសូដវាអត់ចេញមកណាអាហ្នឹងឯងតែគ្រោះធ្នាក់បាទតែគ្រោះធ្នាក់ណាអញ្ចឹងហើយយើងមើលមើលយើងមើលយើងមើលរូបភាពណានេះចង់បញ្ជាក់ជូនបងបងប្អូនឲ្យបានជ្រាបអញ្ចឹងណាអញ្ចឹងអាជំងឺ65 fibro sis ហ្នឹងអាហ្នឹងគឺជំងឺយើងកលែកទៅវាមិនសូវឃើញកើតទេប៉ុន្តែប្រកបមួយមួយគ្រោះធ្នាក់ដែរតែវាអញ្ចែដែរវាអាចពីក្មេងអត់អីទេប៉ុន្តែដល់ពេលវ័យចាស់បន្តិចចាប់ដើមឬក៏វ័យរៀងចំតុងចាប់ដើមកើតក៏មាន អ <cin> <and true> ្នកខ្លះគេផុតពីវ័យជំទង់រហូតទៅដល់វ័យកណ្ដាលចាប់ដើមអ្នកខ្លះគេផុតពីវ័យកណ្ដាលរហូតទៅដល់វ័យចាស់ចាប់ដើមនៅម្ចាស់នឹងបដោយក៏មានដែរឃើញទេបាទអាស៊ីស្កហ្វៃប្រូស៊ីសហ្នឹងគឺអាចកើតនៅគ្រប់អាយុបានយុអាយុណាក៏បានតែប៉ុណ្ណោះគាត់ថាក្មេងវាច្រើនកើតបាទក្មេងច្រើនកើតណាហើយវាឲ្យសញ្ញាបើយ៉ាងយើងអាចមើលដឹងអាចមើលដឹងហ្នឹងព្រោះប្រព័ន្ធផ្លូវដង្ហើមហ្នឹងអត់ស្រួលណាហើយមនុស្សហ្នឹងក៏ស្គមរីងរៃអញ្ចឹងមិនចេះធាត់គេទេមិនចេះ បាទអញ្ចឹងអានឹងគឺតកតងទៅជំងឺគេហៅថាស៊ីសហ្វ ाइब्रो ស៊ីសហ្នឹងយើងគ្មៃនឹងជំងឺស្លេសឡើងខាប់ណាស្លេសឡើងស្អិតបាទវានៅកកស្ទះពេញពេញសួតហ្នឹងហ្នឹងហើយច្រើននៅវេលាបន្ថែមហ្នឹងបើញេចំទៅច្រើននៅលាកតើកាលណាកកស្ទះវេលាអីជាទូទៅវាចាប់ប៉ាតេរីអីនៅក្នុងហ្នឹងវាអត់ចេញមកណាធម្មតាពួកប៉ាតេរីអីវាអាចមកជាមួយនឹងស្លេសណាដល់ពេលយើងខាកចោលតើប៉ាតេរីអឺវីរុសផ្សេងៗហ្នឹងខាកធ្លាក់ចោលតាមហ្នឹងបើហ្នឹងវាចាប់ អាចនៅទៅនឹងអញ្ចឹងគាត់ចេញអានឹងគ្រូថ្នាក់ឲ្យច្រើនណាស់លាកដោយសារអញ្ចឹងថែមទៀតបាទឥឡូវនិយាយមូលហេតុជំងឺ slice lung cup ជាប្រភេទជំងឺ zen តពូជវាបង្កឡើងដោយ zen coach ណាដែលហៅថា faulty gene ណា faulty gene ណាដែលប៉ះពាល់ទៅដល់ចលនារបស់អម្បលនិងទឹកនៅខាងក្នុងនិងខាងក្រៅកោសិកាបាទ we we zen zen អានឹង zen ខូចដូចថា we faulty gene អានឹង zen ដែលអត់ល្អ zen ដែលវាមិនអឺ normal វាមិនល្អណាហើយដល់អញ្ចឹងវាប៉ះពាល់ទៅដល់កម្រិតទឹកនឹងអំបិលណាវាធ្វើឲ្យអំបិលឡើងខ្លាំងដល់បងបាទអំបិលឡើងខ្លាំងណាអញ្ចឹងអ្នកខ្លះរហូតទៅដល់ស្បែកញើសចេញមកប្រៃហ៎បាទវាវាខុសប្រកបដូចអញ្ចឹងអាចឹងហ្នឹងមិនមែនស្រួលទេបាទជាជំងឺមួយដែលខុសប្រកបដូចហ្នឹងមិនមែនមិនមែនធម្មតាទេ បាទអញ្ចឹងហើយបានបងបងបងប្អូនគួរតែស្វែងយល់ណាហើយបើសិនក្នុងករណីស្រាលស្រាលយើងទុបទល់ឲ្យបានមានន័យថាយើងរកវិធីដោះស្រាយធ្វើម៉េចឲ្យប្រកបប្រជាទទួលបានលទ្ធផលក្នុងក្នុងក្នុងជីវិតនឹងឲ្យប្រសើរហ៎បើសិនទៅទុបឲ្យធ្ងន់ដល់បងអានឹងងាយទេងាយហើយដោយនៅក្នុងគោលការណ៍អញ្ចឹងថាមនុស្សកើតអានឹងច្រើនអាយុមិនវែងណាច្រើនអាយុមិនវែង បាទអញ្ចឹងជំងឺ ஸ்ਲੇ សឡើងខ្លាំងហ្នឹងជាប្រភេទជំងឺតពូជវាបង្កឡើងដោយការខូច زين ណែដែលចម្លងពីឪពុកឬម្តាយហ្នឹងឯងដែលប៉ះពាល់ទៅដល់ចលនារបស់អំពិលនិងទឹកនៅខាងក្នុងនិងខាងក្រៅកោសិកាដោយមានការរលាកឡើងវិញផងដែរនោះវានាំឲ្យមានការកក់ស្ទះនៅកំហាកនិង ஸ்ਲੇ សខាប់នៅស្អិតជាប់នៅក្នុងថង់សួតនិងផ្លូវដង្ហើមដែលនាំឲ្យស្ទះបាទវាវាច្រើនតរលាកបន្ថែមជំងឺហ្នឹងបាទច្រើនរលាកបន្ថែម ហើយយើងវាកើតឡើងដូចជំងឺហ្នឹងហើយប៉ុន្តែដល់ពេល slash ហ្នឹងវាឡើងធម្មតាដល់ពេលវាវា trap នៅក្នុងហ្នឹងវាវាវាចាប់ទុកស្អិតនៅក្នុងហ្នឹងណាវាអត់ចេញទៅក្រៅបានចេញមកក្រៅបានអញ្ចឹងអាមេរោប៉ាតេរីតាមផ្លូវដង្ហើមដែលយើងចូលសរុបចូលទៅនេះនេះយើងសរុបចូលទៅខ្វៃមេរោប៉ាតេរីដែលសរុបចូលរងហ្នឹងណាពពួក free radical ពពួកស្អីស្អីដល់ហ្នឹងវាសរុបចូលទៅរហូតហ្នឹងប៉ុន្តែដោយសារ immune យើងប្រកែ ដោយសារវានៅជាប់ជាមួយ슬라이សនៅជាប់អីយើងខាកចោលឬក៏លេបចូលទៅក្នុងកាបែក្នុងអីបាត់ជើងមកមកអស់ទៅអញ្ចឹងហ្នឹងបាទប៉ុន្តែដល់ពេលអាចជំងឺប្រភេទបាទប្រភេទ cystic fibrosis នេះវាអត់វាវាផលិតអា슬라이សហ្នឹងវាខ្លាំងបាទវាឆ្លងជាងធម្មតាយើងយើងត្រូវមាន슬라이សហ่ะអ្នកណាក៏មានតែអាចអត់ថាអត់មាន슬라이សណាអូអត់មាន슬라이សបានទេអត់មាន슬라이សគ្រូធ្នាក់ទៀត អញ្ចឹងបើតាមមនុស្សយើងមិនបានទេអាអត់ ஸ் លេសក៏គ្រោះថ្នាក់អាមានច្រើនជ្រុលក៏ជាបញ្ហាណែឃើញទេអាច្រើនជ្រុលពេកក៏បញ្ហាអាអត់សោះក៏អត់បានទេអត់អត់សោះមិនបានអត់សោះពពួកមេរោគប៉ាត ਰੀ វាអត់ចាប់ជាប់នៅ ஸ் លេសហ្នឹងទេឃើញទេអឺវាអត់ចាប់ជាប់អញ្ចឹងមេរោគប៉ាត ਰੀ ចូលទៅផ្លុកដល់សួតចូលទៅផ្លុកដល់សួតណែអានឹងអញ្ចឹងណាអានេះវាចាប់ជាប់ចាប់ជាប់យើងខាកចោលទៅវាលែងអីខាកចោលទៅចេញមកក្រៅបើយើងលេបទៅក្នុងទៅក្នុងពោះវិញណា អញ្ចឹងវាវាបត់ជើងបត់អីចេញមកអស់ទៅអានេះវាត្រូវបំផ្លាញដោយពពុះអស៊ីតរបស់ក្រពះអីចឹងទៅឃើញទេហើយដល់ពេលស្លេះច្រើនពេកវានៅក្នុងសួតនោះវាចូលទៅដល់ទីជំរឿរបស់សួតវាអត់ចេញមកទេហើយស្អិតទៀតឃើញទេអាជំងឺហ្នឹងវាវាច្រើនឲ្យស្អិតទៀតស្លេះហ្នឹងដល់អញ្ចឹងនៅកកស្ទះពេញរន្ធសួតហ្នឹងធ្វើឲ្យរន្ធសួតចង្អៀតម្ដងបន្តិចម្ដងបន្តិចរហូតទៅដល់បើសិនវាធ្ងន់ធ្ងរអាហ្នឹងគឺ អ uh, <mehr chegoughs> <muchem> ឺគឺខូចทองសួតទាំងស្រុងហ្មងបាទខូចផ្លូវទាំងហើមទាំងស្រុងដល់ខូចផ្លូវទាំងហើមទាំងស្រុងអាផ្លូវទាំងហើមវាលាយចូលគ្នាណាដល់វាណែនប៉េះទៅវាលាយចូលគ្នាទៅអត់មានកុំពិសែនចូលបានទេអញ្ចឹងត្រូវស្លាប់បាត់ហើយមនុស្សយើងវាស្ទះដោយសារអញ្ចឹងណាបាទអញ្ចឹងនឹងចង់ពន្យល់ជូនបងបងប្អូនឲ្យបានជ្រាបអញ្ចឹងណាអញ្ចឹងបង្កឡើងដោយអឺដោយហ្សែនខូចហ្នឹងហើយវាប៉ះពាល់ទៅដល់ បាទកោសិកាណាដែលធ្វើឲ្យមានការបច្ចេញទឹកបិលច្រើនទឹកណាច្រើនជ្រុលពេកណាហើយជាទូទៅវាច្រើនតែភ្ជាប់ណាកើតឡើងវិញហ្នឹងកើតឡើងខ្លាំងជាងធម្មតាជាមួយនឹងការរលាកផ្សេងៗទៀតណាការរលាកនឹងផងហើយនឹងអាកំហាកកំហាកហ្នឹងអាស្លេសហ្នឹងគឺកាន់តែច្រើនផងអាហ្នឹងទីបំផុតវាកកនៅក្នុងផ្លូវនឹងហើមហ្នឹងណាហើយអាហ្នឹងតាមការសិក្សាស្ដៅជ្រាវ អឺវាតតងនឹងផ្សេងដែលយើងអាចមើលឃើញយើងអាចមើលឃើញមានក្រុមครัวសាខ្លះឪពុកឬក៏ម្ដាយនឹងស្កោមអញ្ចឹងបាទបើមិនឪពុកឬម្ដាយហើយដល់កូនមកអញ្ចឹងដែរនៅស្កោមហើយជួងកាល់យើងអាចមើលដឹងបានតើហ្នឹងផ្នែកទេមើលដឹងដែរដែលយើងសង្កេតទៅលើសកម្មភាពនៃសុខភាពរបស់គាត់នឹងជួងកោខងខងជាប់ស្កោមនឹងមិនចេះហូបហូបមិនក៏ម្លងសាច់ដែរ បាទពួកបិសែនតមកឲ្យដល់មកកូនចឹងដែរឲ្យកូនມັນកូនទាំងអស់ទេជួនកាលវាអាចមាន1 2អីចឹងកូន4 5 6 7អ្នកមាន1 1 2អីចឹងទៅនៅច្រើនអញ្ចឹងណាបាទហើយបើសិនតែប៉ះពល់ធ្ងន់ងោជួនកាលវាអាចមនុស្សអាចអត់កូនទៀតដែលអ្នកតក្រោយហ្នឹងណាបើសិនក្នុងកានេះຖືទុកតាមពីក្មេងណាអ្នកខ្លះຖືទុករត់ចាស់អ្នកក្មេងអត់អីទេតែចាស់ចាប់ដល់ຖືទុកហ្នឹងក៏មានដែរអញ្ចឹងបានថាវាមានក្រុមវ័យទាំងអស់ បាទអញ្ចឹងមូលហេតុហ្នឹងគឺតកតងសែនសែនចម្លងមកណាជាសែនចម្លងពីអពុព្ភមតាអីណាដែលបកធ្វើឲ្យមានការគេហៅថាប៉ះពាល់ទៅដល់កម្រិតអម្បលអត្តលយភាពនៃកម្រិតអម្បលនៅខាងក្រៅនិងខាងក្នុងកោសកាឃើញណាបាទអត្តល្យផ្ទំមតារាងកាយយើងវាត្រូវអ வை អ வை វាចាត់ចែងទាំងអស់ហើយបើនិយាយរាងកាយរបស់មនុស្សមានន័យថារាងកាយនេះវាគ្រប់គ្រងវាចាត់ចែងវាមិនងាយនឹងខុសប្រកបដូចអីឃើញណា ហើយតាមរយៈដ <Onionisation> <TP> <cenergetic> ែលវាធ្វើឲ្យតលរយៈភាពធ្វើឲ្យវាប្រព្រឹត្តទៅតាមធម្មតាឬក៏ប្រកបដីអានឹងទៀមទាចំណីអាហារដែរបាទតកតងរឿងចំណីអាហារសំខាន់ណាស់បាទអាហារហ្នឹងគឺជាតាមធម្មជាតិដែរណាយើងត្រូវគ្រប់គ្រងអាហាររបស់យើងឲ្យបានត្រឹមត្រូវណាសិក្សារៀនសូត្រអានឹងទៀងទាណាអញ្ចឹងអាយើងយើងមើលមើលគេណា Cystic Fibrosis ហ្នឹងគេបាទយើងមើលក្នុងរុនសួតនីមួយៗក្នុងតងសួត ណនិមួយនិមួយហ្នឹងគឺថា slash cup ណ៎ខៀវៗ slash ហ្នឹងណ៎ពណ៌ខៀវៗហ្នឹងគំនូរហ្នឹងគេគូបជាថា slash វាណែនប៉េះនៅតែហ្នឹងហើយដល់អញ្ចឹងទៅវាស្អិតជាប់វាវាអត់រលូនណ៎ផ្លូវផ្លូវនឹងហើមចូលតាមណាកើតបើបတ်រនចិត្តអស់ហើយណឹងរនសួរចិត្តអស់ហើយចូលតាមណាឃើញណ៎ហើយកាលណាវា cup ច្រើននៅនឹងហ្នឹងវាធ្វើបកឲ្យរលាកកាន់តែខ្លាំងទៀតណ៎ហ្នឹងវាអញ្ចឹងហ่ะបាទបកឲ្យរលាកកាន់តែខ្លាំងទៀតណ៎ អឺអសលេសច្រើនឹងមកពីអីមកពីកោសកានឹងវាធ្វើមិនមិនប្រកក្តីហើយវាអត់តលរយៈភាពបាទហើយដល់ពេលអញ្ចឹងហើយវាកំហាកស្លេសនឹងច្រើនៅក្នុងអាសូដនឹងទៀតវាកាន់ទៅបកឲ្យរលាកថែមទៀតដោយសារអីដោយសារវាចាប់មេរោគប៉ាតរីនៅក្នុងនឹងវាអត់ទៅណាអញ្ចឹងពពុះប៉ាតរីបកឲ្យមានការរលាកថែមរឹតតធ្ងន់ទៅទៀតឃើញណាអានឹងវាអញ្ចឹងអញ្ចឹងហើយបានការកើតជំងឺតេតងក្នុងផ្លូវដង្ហើម ណ៎ដូចជាបដាសាយអីជាជាដើមថែមទៀតអានឹងកាន់ត្ងន់ធ្ងន់ឬក៏ជំងឺបច្ចុប្បន្នដែលមនុស្សភ័យខ្លាចគ្រប់គ្នាសពថ្ងៃនេះប៉ាកាប៉ះពាល់ជំងឺគូវីដអីថែមទៀតអានឹងកាន់ត្ងន់ទៀតហើយអូអានឹងធ្ងន់បណ្ដោយធ្ងន់ដល់ជីវិតពួកអានឹងជំងឺនឹងវាប្រឈមការស្លាប់ហើយដល់ដាក់អនុមោទទៀតដល់ធ្ងន់បាត់ហើយអញ្ចឹងជិះវៀងណាបាទជិះវៀងតើជំងឺស្លេះឡើងខាប់អាចកើតចំពោះមនុស្សអាយុមនុស្សអាយុប្រមាណបាទ ជាចំពោះមនុស្សអាយុហ្នឹងគឺថាវាអាចកើតគ្រប់អាយុទាំងអស់បាទកើតគ្រប់អាយុទាំងអស់មិនថាវ័យណាវ័យណាទេគ្រាន់តែថាជំងឺហ្នឹងជួនកាលវាឃើញថាຖືກតាំងពីក្មេងយល់មែនដែរបាទទីរក់កើតមកហ្នឹងក៏ក៏ក៏ຖືត្រូវដែរក៏មានដែរក្មេងតូចតូចហ្នឹងអាយុ2 3ឆ្នាំហ្នឹងក៏ຖືត្រូវដែរមកជំទង់ក៏អាចຖືត្រូវដែរមកវ័យកដាលក៏អាចຖືធុបមកវ័យចាស់ច្រើនហ្នឹងក៏មានຖືត្រូវដែរ ហ្នឹងបាទអាស្រ័យទៅលើរាងកាយរបស់យើងដែលវាតុបតលបានប៉ណ្ណាយូរប៉ណ្ណាដែលមិនទាន់ធ្វើតុបហ្នឹងអាស្រ័យអ៊ីចឹងទេប៉ណ្ណាគាត់ថាសញ្ញាដែលច្រើនដែលយើងសង្កេតនេះច្រើនក្មេងបាទច្រើនក្មេងហ្នឹងក៏អាសាអាសាឃើញណាបាទក្មេងក្មេងហ្នឹងហើយចុងក្មេងហ្នឹងវាអាចអត់អីទេប៉ណ្ណាដល់ពេលរាងធំបន្តិចធ្វើតុបបដៅអីក៏មានដែរវាអាស្រ័យអាហ្នឹងបើនិយាយទៅអាស្រ័យទៅលើអាអ៊ីម يون របស់យើងហ្នឹងទៅមកបាទបើសិនអ៊ីម يون របស់យើងនឹងនៅពកែវានៅតុបតលបានយើងຮູ້ប កំពតយើងមានហើយយើងចំឡងហ្សែនពីឪពុកម្ដាយមករួចស្រេចហើយបាទហ្សែននឹងមករួចស្រេចប៉ុន្តែដល់ពេលបាទដល់ពេលប្រព័ន្ធការពាលរបស់យើងនឹងវាខ្លាំងអញ្ចឹងទៅវាអត់ងាយទៅទុករហូតអ្នកខ្លះរហូតដល់អាយុ56បាទអាយុ56រហូតដល់78អីក៏មានណាដែលគេសិក្សាស្រាវជ្រាវឃើញណាបាទប៉ុន្តែកាន់ភេទប្រចាំគឺគឺក្មេងនៅក្មេងអញ្ចឹងបាទអញ្ចឹង អាចក្មេងអាចចាស់អីចឹងធ្វើគេផ្លូវសួតផ្លូវដង្ហើមមិនសណ្ណៃប៉េះអឺអ្នកដែលកើតអញ្ចឹងឃើញច្រើន ஸ ក ோம் ஸ ក ோம் គេទៅអត់ស្អ្វីមានសាច់មានឈាមគេទេបាទអត់ស្អ្វីមានសាច់មានឈាមទេអ្នកអញ្ចឹងពួកវាកំឡុងស្រូបចូលនៃសារជាតិតម្ពន់វាអត់មានវាខោយកំឡុងស្រូបចូលសារជាតិតម្ពន់វាខោយណែដល់អញ្ចឹងទៅអាអា អាកំឡុងស្រូបចូលសារជាតិតម្ពន់វាខោយធួយរៀងកាយនោះធ្លាក់ចុះដល់ពេលរៀងកាយធ្លាក់ចុះប្រព័ន្ធការពារវាធ្លាក់ចុះដែរបាទហើយប្រព័ន្ធការពារធ្លាក់ចុះដែរមានអាចជំងឺផ្សេងស្រាប់ចឹងវាកាន់តែដាបចូលគ្នាឃើញទេហើយបើសិននៅក្នុងករណីរៀងកាយគេស្រូបបានខ្លាំងវាធ្វើឲ្យឈ្នះជំងឺយ៉ាងដែរហ្នឹងចឹងក៏យ៉ាងមានជំងឺហ្នឹងមិនមែនប៉ុណ្ណោះអត់ងាយទៅទុកយើងទេដោយសារអីដោយសាររៀងកាយយើងបកកែកំឡុងស្រូបបានល្អនៃសារជាតិតម្ពន់ឃើញទេអាហ្នឹងវាចឹងអាចចឹងមនុស្សបើយើងសិក្សាឲ្យស វាសរុបចូលរួមទាំងអស់វានៅលើអាអ៊ីម يون ស៊ីស្ទឹមនឹងដបងប្រព័ន្ធការពារនឹងហ្នឹងតែប្រព័ន្ធការពារធ្លាក់ហើយស្អីក៏ទៅដែរបាទវាបូករួមជំងឺហ្នឹងវាមានពីកំណើតមកស្រាប់ផងជំងឺតពូជនឹងផងហើយធ្លាក់ប្រព័ន្ធការពារទៀតទៅបដោយឃើញទេវាប៉ះផ្ពល់ណាជំងឺហ្នឹងធ្វើឲ្យធ្លាក់ប្រព័ន្ធការពារហើយដល់ពេលធ្លាក់ប្រព័ន្ធការពារវារុញជំងឺហ្នឹងកាន់តែធ្ងន់ណែវាចេះបាទអញ្ចឹងហើយអញ្ចឹងហើយទាមទារការ យល់ដឹងណាเตรียมเตียការយល់ដឹងเตรียมเตียការថែទាំបាទហ្នឹងសំខាន់ណាណាថែទាំយល់ដឹងគឺសំខាន់ណាបើខ្វះការយល់ដឹងហើយពិបាកណាពិបាកណាអញ្ចឹងបានដល់សប្ដងថ្ងៃវាងាយស្រួលបាទងាយស្រួលនៅក្នុងការអឺស្វែងយល់ពីសុខភាពណាដូចជាក្នុង YouTube អីយើងចូលមើល MBC ពលិសុខភាពបាទងាយស្រួលដែលខ្ញុំបាទធ្វើការបកស្រាយពន្យល់ឲ្យបងបងប្អូនទាំងបានចេះបានដឹង ហើយជាពិសេសឈានតរោកាដោះស្រាយឲ្យសមបកប។បាទប៉ុន្តែមនុស្សជាតិច្រើនគេមិនចង់ចេះមិនចង់ដឹងតែសង្កេតទេណា។បាទមិនចង់ចេះចង់ដឹងមនុស្សយើងងាយទេបាទអញ្ចឹងហើយបានថាបបាកដែរពេលខ្លះ។យើងខុសពីមនុស្សជំនាន់ខ្ញុំនៅតូចតូចអូខំប្រឹងរៀនណាស់បាទរៀន។បាទស្វែងដល់ឥឡូវអត់ទេក្មេងៗឥឡូវគេមិនចង់មិនសូវចង់ចេះចង់ដឹងទេ។ ហើយបើនិយាយពីជាស្អីនិយាយពីអិក္កសារស្រៅជ្រៀវរៀនសូត្រអីងាយស្រួលបំផុតឥឡូវនេះបើពីមុនមានណាអត់មានទេបាទតោះយើងទៅរៀននៅសាលានៅអីអឺចំណាយពេលដល់ឥឡូវនេះងាយស្រួលបំផុតណាអញ្ចឹងហើយបានថាបងបងប្អូនប្អូនណាបានតាមដាននៅក្នុង YouTube EBC ពលុសុខភាពនឹងជាប្រយោជន៍មួយសម្រាប់ជីវិតមិនជួយតែខ្លួនឯងទេជួយទៅដល់ក្រុមគ្រួសារទៀតណាដល់អ្នកដតីទៀតណា ហើយបើយើងអត់ចេះអីសោះតែមកអាហ្នឹងគ្រូធ្នាក់គេថាម៉េចអញ្ចឹងបាទហើយរហូតទៅដល់ពេលខ្លះរត់ដំណោះស្រ័យអត់ចេះទៀតក៏មានដែរបាទអញ្ចឹងត្រឡប់មករឿងយើងវិញណាអ្នកដែលកើតជំងឺអញ្ចឹងចាអ្នកស្គមស្គមអញ្ចឹងបាទអញ្ចឹងរុកសញ្ញានិយាយពីរុកសញ្ញាណាសូរាតើរុកសញ្ញាយ៉ាងម៉េចបើនិយាយពីរុករុកញាវទីហរក្មេងនឹងកើតណាអញ្ចឹងក្មេងហ្នឹងកើតរុកសញ្ញាយ៉ាងម៉េចណាទីមួយគឺតេកតងទៅរាកមិនមិនមិនបាត់រាកជាប់ហ្នឹងរាករហូត បាទរៀបរហូតអឺវាធ្វើឲ្យប្រព័ន្ធរំលាយអាហារខ្សោយណាកាកកើតបាទអាហ្នឹងអាហ្នឹងចឹងទី2លិមួកហ្នឹងក្លិនស្អុយខ្លាំងបាទហ្នឹងទីរក់ណាទីរក់ក្លិនស្អុយខ្លាំងណាអឺទី3លិមួកហ្នឹងមាន slash បាទលិមួកហ្នឹង slash លំអលលំអលបាទព្រោះអាកំហាកហ្នឹងវាធ្លាក់ចូលក្នុងពោះវៀនណាធ្លាក់ចូលក្នុងពោះវៀនណាហើយ ចូលទៅក្នុងពូវៀនតូចហើយធ្លាក់មកហើយអានឹងអាចអាចកក់ស្ទះនៅកន្លែងលំពេងហ្នឹងទៀតក៏បានដែរពួកជំងឺហ្នឹងអាចបញ្ឈោមរលាកលំពេងទៀតបើមិនដឹងចាស់ជូនគេឲ្យច្រើនពេកដល់ច្រើនពេកកំហាកច្រើនពេកវាចូលទៅបិទបិទអាអាអាគេហៅផែងផែងគ្រេតដាក់ផែងគ្រេតថៃទីសដាក់ណាផែងគ្រេតដាក់ណាគេហៅថាអាថងលំពេងណាធម្មតាលំពេងវាអញ្ចឹងអញ្ចឹងវាមានថងវារត់ណាមានហៅថាវាមានថងវាបញ្ចេញទឹកលំពេងដើម្បីមករំលាយ ដល់ពេលវាធ្លាក់មកវាអាចបិទនៅអាកន្លែងហ្នឹងអញ្ចឹងចាល់ទឹកលំពេងហ្នឹងទៅបកកការរលាកដល់លំពេងយិនអាហ្នឹងបើមនុស្សចាស់ភ័យច្រើនអញ្ចឹងទៀតគេណាកកស្ទះដោយ ஸ்lesh ហ្នឹងកកស្ទះដោយកំហាក ஸ்lesh ស្្អិតហ្នឹងបាទអាហ្នឹងអាចគ្រោះតាក់ទៀតបើនិយាយពីមនុស្សចាស់បាទអញ្ចឹងលាមកមាន ஸ்lesh ណាត់ទាំងហើមងើតងើតបាទទាំងហើមផ្លូវទាំងហើមលើសូសំឡេងហើយទាំងលើសូសំឡេង វិភពមាន ஸ்लेश ច្រើនពេកដល់អញ្ចឹងទៅវាស្ទះរុនខ្យល់តូចហើយដល់ពេលដែលយើងដកដង្ហើមទៅអាខ្យល់ហ្នឹងបកើតទៅជាសម្លេងជាមួយនឹង ஸ்लेश ហ្នឹងបាទកាលណារុនរុនខ្យល់វាធំវាអាចបកើតសម្លេងទេណាហើយដល់ពេលវាបធៀតតូចទៅប្រកបបកើតសម្លេងដូចមនុស្សហួចអញ្ចឹងណាហ្នឹងដល់យើងហួចយើងមិនធ្វើមាត់ធំហ្នឹងធ្វើមាត់ធំហួចមិនបានធ្វើមាត់តូចបាទបាទធ្វើមាត់តូចមិនហួចឮហ្នឹងហើយដល់រុនរុនខ្យល់វាតូចអញ្ចឹងដូចគ្នាអញ្ចឹង ហើយបរិណ្ឌខចូលចំហធំវាមិនលឺកើតអត់លឺតែណាបាទរលាកសួតក្អកជាប់រហូតបាទរលាកសួតក្អកជាប់រហូតនឹងចឹងណាយើងចំណាំមើលឲ្យញើសណាញើសណាឡើងប្រៃណាបែកញើសឡើងប្រៃណាបាទស្បែកហ្នឹងមានញើសឡើងប្រៃណាមិនចេះឡើងតឹងណឹងមិនលូតលាស់ក្រិនណាបើញេះទៅរក់ក្រិនអត់ឡើងតឹងណឹងទេ បាទករណីឲ្យខំខំឲ្យស្គមណាអានេះយើងយើងយើងសង្កេតតាមហ្នឹងសង្កេតតាមហ្នឹងបាទអានេះចឹងបងបងប្អូនអាចយល់បានហ្នឹងចឹងមើលកូនមើលចៅបើស្អិនក្នុងករណីយើងកូនយើងចឹងចឹងអាហ្នឹងវាចូល la ជំងឺ cystic fibrosis ហ្នឹងហើយណាហើយយើងមើលទៅមានកូនមានចៅអីយល់ល្អបាទមកមកដោះស្រាយមកព្យាបាលឲ្យបានល្អបផុតណាបាទដើម្បីជៀសវាងកុំឲ្យវាកាន់តែធ្ងន់ទៅធ្ងន់ទៅអាហ្នឹងគឺសង្គ្រោះឡើងកើតហើយ រោគសញ្ញានៅកូនក្មេងមិញនឹងទីរੂឥឡូវកូនក្មេងកូនក្មេងណាអាយុចាប់ពី2ឆ្នាំអីចឹងណា1ឆ្នាំ2ឆ្នាំឡើងទៅមិញទីរੂនោះក៏នៅ2 3ខែ4 5ខែអីចឹងទៅ6 7ខែអីចឹងទៅបាទឥឡូវយើងយើងកレកមើលទៅដល់រោគសញ្ញារបស់កូនក្មេងវិញម្ដងណារលាកសួតមិនចេះជាបាទអារលាកមិនចេះជាធម្មតាជំងឺរលាកសួតដែលយើងហៅថា নিউ ម៉ូនីណា নিউ ម៉ូនីហ្នឹងគឺថា អ្នកណាក៏រលាកដែរក្មេងណាក៏រលាកដែរប៉ន្តែវាជាទៅវិញវាជាទៅវិញតាមរយៈកម្លាំងផ្សះរបស់ធ្នាំឬក៏រាងកាយហ្នឹងបាទហើយដល់នេះរលាកហ្នឹងហើយវាអត់ងាយជាបានរហិនធੂបន្តិចទៀតឡើងមកទៀតរលាកទៀតបានធੂបន្តិចបាននេះរឿងនោះនៅជាមួយជំងឺជាប់រហូតណាបាទអញ្ចឹងយើងអាចយើងអាចសង្កេតតាមហ្នឹងបាទលិមួកក្លិនស្អុយខ្លាំងដូចគ្នាមាន slash លិមួកក៏ចឹងដែរណាមាន slash slash ដោយសារកំហាកអាយូខឺហ្នឹងវា វាវាច្រើនអញ្ចឹងវាធ្លាក់មកពវៀនដងហើមងើតងើតក្អកឡើងស្លេះខ្លាំងក្អកហ្នឹងស្លេះខ្លាំងញើសណាមកប្រៃបែកញើសមកប្រៃឃើញមិនចេះឡើងទំននដូចគ្នាអញ្ចឹងມັນកោះគ្នាມັນរូតលាស់បាទរូបសញ្ញាហ្នឹងគឺផាប់ផែគ្នាហ្នឹងឯងផាប់ផែគ្នាហ្នឹងឯងជួកលចេះអឺវាអាចមានថាគូនហ្នឹងកើតមកអត់តាន់អីទេប៉ន្តែដល់ពេលវាចាប់ដើមជួល2ឆ្នាំ3ឆ្នាំឬក៏6 7ឆ្នាំចាប់ដើមមានបញ្ហា ណែអាចអាចមានអញ្ចឹងណានឹងអានឹងជិះទូទៅយើងអាចសង្កេតឃើញអញ្ចឹងបាទនេះឃើញទេដកដកប្រៅអុកស៊ីហ្សែនហ្នឹងជំនួយអុកស៊ីហ្សែនបាទប៉ុន្តែជំនួយអុកស៊ីហ្សែនហ្នឹងគ្រាន់តែជំនួយបដិសន្ធិទេវាពិបាកដកនឹងហើមពេកណាអាហ្នឹងដូចខ្ញុំជំរាបអញ្ចឹងថាមានកូនអញ្ចឹងអញ្ចឹងអីមកដោះស្រាយចាញ់កុំទុកបាទបានទេបញ្ហាណាហើយដោះស្រាយឲ្យជាតែមកដោះស្រាយទីមទាថាការថែទាំទៀតហ្នឹងណាទីមទាការថែទាំទៀតបាទ មានន័យថាត្រូវតើព្យាយាមថៃតួមខ្លួននឹងរហូតដែររហូតទៅដល់ពេលខ្លះរាងកាយវាខ្លាំងឡើងវិញចឹងទៅអាចជានៅក្នុងអាយុចាស់វិញក៏មានដែរពេញវ័យមានពេញវ័យវិញក៏មានដែរណាបើតែគាត់ថាជាហ្នឹងក៏មិនប្រកាសថាដូចមនុស្សដីដែរវាអាចចឹងនិយាយថាវាអាចនៅក្នុងស្ថានភាពដែលអាចឈឺឡើងវិញក៏អាចថាបានបើមិនក្នុងករណីមនុស្សនោះមិនថៃតួមណាចឹងនិយាយចឹងណាបើតែគាត់ថាបើបានរាងកាយនឹងមមួនខ្លាំងខ្លាហើយលែងធ្វើអីហើយ អ្នកល َيْ សកអាយហើយបូករួមជាមួយការធ្វើការហាត់ប្រានអីទៀតថែទាំផ្លូវដង្ហើមនឹងកាត់បន្ថយការជក់បារីកាត់បន្ថយការប៉ះពាល់ផ្លូវដង្ហើមនឹងទៅវាសង្គ្រោះបានច្រើនណាស់ចង់និយាយអញ្ចឹងណាបាទវាមើលមិនឃើញហ្នឹងគឺអញ្ចឹងហីបានតែទៀមទាការយល់ដឹងឲ្យបានស៊ីជ្រៅរោគសញ្ញាមនុស្សពេញវ័យហើយនៅមនុស្សចាស់មិនខុសគ្នាទេដូចគ្នាមនុស្សពេញវ័យមនុស្សចាស់មិនខុសគ្នាទេក្អកជាប់រហូតបាទនេះប្រយ័ត្នអាហ្នឹងអាក្អកជាប់រហូតហ្នឹងណាអាហ្នឹងគឺយើងត្រូវមើលរលាកសួតញឹក បាទញឹកញាប់រលាកហ្នឹងគឺមិនសូវលួសថ្ងៃទេរហូតទៅដល់រលាកលំពេងទៀតលំពេងចុកបាទបាទចុកចុកអូចុកដោយກະเปះយ៉ាងហ្នឹងបាទលំពេងយកក្រោយກະเปះនេះបែរនៅក្រោយກະเปះលំពេងនេះກະเปះនេះលំពេងនេះឆ្អឹងខ្នងអញ្ចឹងអាការរលាកលំពេងហ្នឹងគឺណាវាអាចជាសញ្ញានៃការច្រឡំជាមួយនឹងការរលាកກະเปះដែរណាអាចយ៉ាងហើយមូលហេតុដែលរលាកដូចខ្ញុំបានពន្យល់មិញអញ្ចឹងដោយសារកំហាកហ្នឹងវាច្រើ webdriver នឹងវាចូលទៅតាមផ្លូវដង្ហើផ្លូវធ្លាក់មកផ្លូវอาหารធ្លាក់មកផ្លូវอาหารហ្នឹងគឺវាច្រើនពេកវាអាចស្ទះណាអាចស្ទះនេះនៅធម្មតាវាមាននៅកន្លែងពវៀនតូចណាពវៀនតូចជាកន្លែងរំលាយอาหารអញ្ចឹងបើសិននៅក្នុងករណីកំហាកហ្នឹងវាច្រើនវាកំហាកហ្នឹងវាចាល់ចាល់ទៅចូលទៅបិទរុនទឹកលំពេងណារុនទឹកលំពេងអញ្ចឹងទឹកលំពេងហ្នឹងអាចអាចហូរមកបានទេ ណាអត់អាចហូរមកបានអញ្ចឹងអត់អាចហូរមកបានព្រោះអាទឹកលំពេងហ្នឹងក៏ជាអង់ស៊ីមក្នុងការរំលាយอาหารដែរបាទការរំលាយอาหารគឺវាមាន2ករណីវាមានទឹកប្រម៉ាត់ហើយនិងទឹកលំពេងឃើញទេហើយទឹកលំពេងទៅចូលមកត្រូវរំលាយណាអញ្ចឹងនៅពេលវាបတ်បတ်ហ្នឹងជួយបတ်ដល់ទឹកប្រម៉ាត់ទៀតក៏មានដែរដោយសារកំហាកស្លេសហ្នឹងវាច្រើនពេកណាវាស្អិតអាហ្នឹងស្អិតនឹងជាប់អានេះហ្នឹង បាទជាប់នឹងបំពុងបង្ហូរទឹកលំពេងហ្នឹងដល់អញ្ចឹងទៅទឹកលំពេងវាចាល់ថយក្រោយនៅពេលវាចាល់ថយក្រោយវាទៅរំលាយទៅទៅទៅរំលាយលំពេងហ៎បាទរំលាយលំពេងដោយសារតែវាចាល់ទឹកលំពេងណែអាហ្នឹងក៏អញ្ចឹងដែរឃើញនេះការរំលាយលំពេងមានរឿងច្រើនដោយសារប៉ាតេរីដោយសារវាចាល់ពោះទឹកលំពេងហ្នឹងប្រកែអង្ហ្ស៊ីមគេហៅអង្ហ្ស៊ីមរំលាយអាហ្នឹងវាសម្រាប់ទៅរំលាយ ណ៎អាហារផ្សេងៗដែលយើងទទួលទានចូលតើហ្នឹងគឺការរំលាយចុងក្រោយគឺដោយសារតែប្រពោះអង់ស៊ីមរំលាយអាហារមកពីลําពែងហ្នឹងឯងប៉ិនដល់ពេលវាចាល់តើវាធាក់ถอยក្រោយតើរំលាយអាអាសាច់របស់ลําពែងនោះអញ្ចឹងកើតមានជំងឺរំលាយลําពែងតទៀតក៏មានដែរឃើញទេវាមានច្រើនអញ្ចឹងហើយដល់រៀងកាយហ្នឹងវាចេះផងរៀងកាយហ្នឹងវាខ ساوي ផងកំឡុងផ្សះពីធម្មជាតិហ្នឹងអត់ស្ូវមាននេះមនុស្សដែលប្រខ ساوي ប្រព័ន្ធការពាហ្នឹងគឺកំឡុងផ្សះអត់ស្ូវមាននេះ អញ្ចឹងដោយសារកម្លាំងផ្សះអត់សូវមានផងរលាកនឹងកັນតែច្រើនគ្រោះថ្នាក់កັນតែច្រើនបាទគ្រោះថ្នាក់កັນតែច្រើនអាហ្នឹងតែជាបញ្ហាចោតណាអញ្ចឹងហើយបានបញ្ជាក់ជូនបងបងប្អូនបងប្អូនថាអឺទីមទានការយល់ដឹងបាទទីមទានការយល់ដឹងហើយទីមទានការដោះស្រាយជាពិសេសនេះខ្ញុំអ வை ដល់ខ្ញុំចង់បដោតគឺសមត្ថភាពដែលមានពីកំណើតនេះត្រូវចេះថែទាំអាហ្នឹងអាអ៊ីម يون ស៊ីសគឺសំខាន់ណាស់បាទព្រោះម្នាក់ម្នាក់មានគ្រូពេទ្យនៅក្នុងចេះថែទាំគ្រូពេទ្យហ្នឹងដើម្បីឲ្យគ្រូពេទ្យហ្នឹង អានឹងជាជាគោលដៅដែលយើងត្រូវយល់ទាំងអស់គ្នាណាបាទអញ្ចឹងរលាកលំពេងរលាកច្រមុះញឹកញាប់បាទរលាកច្រមុះពូវានៅស្អិតជាប់ពេញតែទាំងអស់ហ្នឹងអីបាទស្រកទំនុនមិនចេះធាត់អត់ចេះធាត់គេទេអាហ្នឹងវាកំពុងស្រូបចូលខោយរលាកស្លាក់ណាហើយមិនមានសមត្ថភាពមានកូនបាទនេះថា មិនន ূহ ប្រោស់ហ្នឹងបើស្អែកនៅនៅលីវក៏ដោយមិននៅក៏ដោយពេលដែលចាប់ដើមមានការរលាកច្រើនស្គមអីយ៉ាងទៅសមត្ថភាពមានកូនអត់មានទេពីព្រោះវាអាចពះពន់ទៅក្នុងមេជីវិតកសោទៀតក៏មានដែរនៅពេលទៅឈឺច្រើនពេកអាចប្រព័ន្ធមេជីវិតកសោជាពិសេសធម្មតាអវ័យអវ័យទាំងអស់វាត្រូវដំណើរការតាមរយៈកម្លាំងស្រូបរបស់อาហាដល់ពេលយើងមិនមានកម្លាំងស្រូបជួនកាលវាមាននៅមេជីវិតឯណាកសោ អត់តែខ្លាំងអញ្ចឹងបានធ្វើកូនមិនកើតមានកូនមិនកើតឃើញណាអាហ្នឹងក៏អាចប៉ះពាល់ទៅដល់ការមានកូនហ្នឹងដែរណាបាទអញ្ចឹងនេះជាមនុស្សពេញវ័យណារោគសញ្ញារបស់មនុស្សពេញវ័យក៏អខជាប់ចំណាំមើលរលាកសួតញឹកញាប់រលាកលំពេងរលាកច្រមុះរាមរៃបាទស្រកទំនុនមិនចេះធាត់រលាកស្រឡាក់ហើយនឹងអសមត្ថភាពមានកូនណាបាទអញ្ចឹងនេះជាជារោគសញ្ញារបស់មនុស្សពេញវ័យណាយើងឃើញ បាទអ្នកដែលកើតអញ្ចឹងៗច្រើនតែជួយផ្លូវដង្ហើមវាអត់ខុសគ្នាជាមួយនឹងជំងឺសួតផ្សេងផ្សេងទេប៉ុន្តែគ្រាន់តែថានេះវាជំងឺប្រភេទជំងឺសួតដែលតកតងនឹងកំហាកឡើងខាប់ស្អិតហើយជំងឺនឹងវាមិនមែនជាជំងឺកើតឡើងដោយសារពពួកវីរុសបាក់តេរីអីទេគឺកើតឡើងដោយសារសែនប៉ុន្តែវីរុសបាក់តេរីក៏អាចមកវាយលុកចូលទៅផ្ដុំជាមួយគ្នានឹងផងដែរ តាមតាមរយៈដែលយើងកើតមានជំងឺហ្នឹងហ่ะបាទក៏អាចវាចង់និយាយទៅគ្រោះថ្នាក់ជន់គ្នាយើងមានជំងឺហ្នឹងដល់ចាស់ virus វាយចូលទៅទៀតហើយ virus អីក៏ក៏ដូចទៅចោះហ្នឹងកុំឲ្យតែ virus covid តែ virus covid នៅហើយនៅហើយអញ្ចឹងបានអឺហាមណាស់ហាមការប៉ះពាល់អីប្រយ័ត្នប្រយែងបំផុតក្នុងការព្យាបាលជំងឺ covid ហ្នឹងហើយជំងឺ fibro ne cystic fibrosis ហ្នឹងណា ប ta... so no so limited... ាទតើអ្វីជាដំណាក់កាលចុងក្រោយនៃជំងឺ ஸ்लेश ឡាំងខាប់នេះអ្វីជាដំណាក់កាលចុងក្រោយបាទដំណាក់កាលចុងក្រោយយ៉ាងម៉េចដំណាក់កាលចុងក្រោយដំណាក់កាលស្លាប់ហ្នឹងមិនបាត់ស្លាប់ស្លាប់របៀបម៉េចជំងឺប្រភេទនេះជាទូទៅច្រើនគ្រោះធ្ងន់លឿនបាទតាមការសិក្សាស្រាវជ្រាវគីរ៉ូឃើញថា មនុស្សម្នាក់ម្នាក់អឺដែលកើតជំងឺហ្នឹងຮູ້มันបានទៅដល់វ័យកំណត់ជាមធ្យមរបស់របស់មនុស្សទេរបស់ប្រទេសមួយមួយទេណេះជាទូទៅណាអញ្ចឹងចាំអញ្ចឹងហើយបានថាเตรียมเตียកាយយល់เตรียมเตียកាយយល់ជាពិសេសអ្នកជំងឺហ្នឹងយល់ផងឬក៏ក្រុមគ្រូសាស្ត្រអ្នកជំងឺហ្នឹងដើម្បីថែទាំណែឲ្យຮູ້ដូចគេដូចឯងណែចង់និយាយអញ្ចឹងណាហើយបើអត់យល់ទេអាហ្នឹងពិបាកចង្ការលឿនជាងធម្មតាទៀតក៏មានដែរ ចឹងជំងឺប្រភេទនេះជាទូទៅច្រើនគ្រោះថ្នាក់លឿនបើមិនមានការព្យាបាលត្រឹមត្រូវនោះទេបាទហ្នឹងចឹងគេហៅថាតំងាក់កាលចុងក្រោយគឺដុសសាច់ប្រភេទទឹកច្រើនណាជំងឺកាលវាអាចបង្កឲ្យមានការដុសសាច់នៅក្នុងថង់សួតហ្នឹងទៀតបើកើតកែវស៊ីសស៊ីសហ្នឹងមិនបាទស៊ីស្ទិកហ្នឹងស៊ីស្ទិកហ្នឹងមកពាក្យថាស៊ីស្ទស៊ីសហ្នឹងបកប្រែខ្មែរថាដូចរបៀបគីសចឹងគីសបែបលក្ខណៈទឹកណាចឹងស៊ីស្ទិកអឺហ្វៃប្រូស៊ីសយេណា បាទហ្នឹងដូចដូចថងសួតហ្នឹងវាវាវាបកកើតទៅជាថងទូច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 អាចនឹងបិទរន្ធសួតនឹងចឹងយីចឹងបាទអញ្ចឹងហើយដំណាក់កាលចុងក្រោយគឺមានដុសសាច់ប្រភេទទឹកនឹងខ្ទុះណាកើតមានខ្ទុះអាប់ផ្សែហ្នឹងបាទអាប់ផ្សែហ្នឹងខ្ទុះហ្នឹងហ្នឹងរលាកណាបាក់បែកសួតណាធ្វើឲ្យស្ទះខ្យល់បាទដល់ពេលរលាកទៅវារលាយថងចូលគ្នាពីធ្លុះពីម្ខាងទៅម្ខាង បាទបាទលាកខ្លាំងពេកតោះសូដហ្នឹងគឺវាលែងជាដំណើរការរបស់សូដត្រឹមត្រូវហ៎ចិញ្ចាំងរបស់ថងសូដឯមួយមួយទៅបាក់ចូលវាលាកខ្លាំងពេកតលាកខ្លាំងពេកបាក់បញ្ចូលគ្នាបណ្ដោយហើយដោយចឹងអុកស៊ីហ្សែនញ៉ៃញ៉ៃពេញហ្នឹងអត់មានផ្លូវអុកស៊ីហ្សែនរត់ទេណាអាចចូលទៅមិនដឹងចេញតាមផ្លូវណាមកវិញចឹងអាការធម្មតាយើងចេះមនុស្សយើងម្នាក់ម្នាក់ចេះមនុស្សយើងម្នាក់ម្នាក់គឺដកទាំងហើមចូលដកទាំងហើមចូលទៅហ្នឹងគឺសូដអ្នកចាប់យកឲ្យចាប់យកអុកស៊ីហ្សែន ឃើញណាណែចាប់យកអុកស៊ីហ្សែនឲ្យបញ្ជូនអុកស៊ីហ្សែននឹងឈាមឈាមរត់ទៅទៅតាមសូត្រនឹងសរសៃឈាមមួយមួយណារត់ទៅចាប់យកអុកស៊ីហ្សែនដែលយើងដកចូលនឹងឲ្យបានបញ្ជូនអុកស៊ីហ្សែនទៅកាន់កោសិកាម្ទួរសរីរាងកាយរបស់យើងទៅដល់នឹងវិញចាប់យកឧស្ម័នមួយមកវិញគឺហៅថាកាបូនឌីអុកស াইড ឧស្ម័ននឹងគឺជាឧស្ម័នដែលជាផលិតផលបន្ទាប់បន្សំអំពីការសម្យោគរបស់របស់កោសិកា ណាស់កោសកាធ្វើការសងយោគហើយវាបន្សល់នៅពពុះបៃប្រូដាក់ណាផលិតផល២យ៉ាងຫນើមួយគេហៅអ៊ីយ៉ុងអ៊ីទូសែនមួយគេហៅអ៊ូស្មានអ៊ូស្មាននឹងគឺកោសកាអឺឈាមនឹងឈាមនឹងចាប់យកអាកោសកាឈាមក្រហមណាកោសការ ெட் ប្លັດសែលនឹងឆាប់ចាប់យកអាអ៊ូស្មាននឹងនាំមកការសួតយើងដកទាំងហើមចេញមកគេណាហើយបានវាមកចាប់យកអាអុកស៊ីហ្សែននឹងទៅវិញ ទៅទៅប្រកັນទៅកាន់កោសកាផ្សេងផ្សេងហើយចាប់យកអាអ៊ូស្មានកាបូឌីអុកស៊ីដហ្នឹងត្រឡប់មកផ្លូវដង្ហើមដកដង្ហើមអញ្ចឹងធ្វើឲ្យយើងដកចេញដកចូលដកចេញដកចូលជាធម្មជាតិរបស់យើងឃើញទេប៉ុន្តែដល់ពេលអាប្រព័ន្ធសួតទាំងមូលហ្នឹងវាស្ទះអស់ហើយឃើញទេវាស្ទះអស់ហើយវាបាក់ស្រុតចូលគ្នាអស់ហើយអញ្ចឹងមើលមើលអាណាចាប់អាណា បាទមានមានចាប់អុកស៊ីហ្សែនឲ្យបានទៀតហើយមិនដឹងបញ្ជូនតាមណាឈាមមកចាល់ពេញក្នុងអស់ហ្នឹងអាហ្នឹងឲ្យគ្រូថ្នាក់នៅពេលហ្នឹងគ្រូថ្នាក់នៅពេលដែលប្រព័ន្ធសួតវាបាក់ចូលគ្នានៅវាបាក់ចូលគ្នាហ្នឹងណាឲ្យទីបផុតត្រូវគ្រូថ្នាក់ឲ្យសរសៃឈាមអីត្រូវស្ទះទាំងអស់អត់មានចាប់ឲ្យបានតទៀតទេអញ្ចឹងស្លាប់បដោយហ្នឹងដំណាក់កាលចុងក្រោយណាបាទដំណាក់កាលចុងក្រោយគឺអញ្ចឹងឯងអញ្ចឹងឲ្យបានពយលជូនបងបងប្អូនឲ្យបានជ្រាបអញ្ចឹងណាអញ្ចឹងគឺនឹងដំណាក់កាល เกี่ยว到 the end stakes of uh, cystic fibrosis ណាដំណាក់កាលចុងក្រោយនៃប្រព័ន្ធនៃការកើតជំងឺអាកំហៈហ្នឹងអាកំហៈខាប់ហ្នឹងអាអាស្លេសខាប់ហ្នឹងបាទអញ្ចឹងហ្នឹងចង់ពន្យល់ជូនអញ្ចឹងណាអ្នកជំងឺតៃតស្ឡាប់ពីការរលាកសួតធ្ងន់ធ្ងរហ្នឹងរលាកធ្ងន់ធ្ងរហើយរលាកដល់បាក់បែកខ្ទេចខ្ទីអស់ហើយហ្នឹងបាទដល់ណែនប៉េះហើយអញ្ចឹងឃើញទេ បាទយើងមើលយើងមើលតាមរូបណាគេណាทองสูดដែលល្អនោះផ្នែកខាងលើណាហើយដល់ทองสูดដែលដែល fibro ហ្នឹងហ่ะបាទវាលាយចូលគ្នាវាលែងមានทองអាហ្នឹងនិយាយទៅបាក់បែកប្រជូរគ្នាអស់ទៅអញ្ចឹងលែងមានทองលែងមានអីហើយមនុស្សហ្នឹង ng ើត ng ေါ ng ើត ng ေါនៅដល់ដង្ហើមហ្នឹងឯងបាទអញ្ចឹងនឹងចង់ពន្យល់ជូនបងបងប្អូននៅបានជ្រាបអញ្ចឹងណាអឺឥឡូវយើងចូលទៅដល់ដំណាក់កាលព្យាបាលសួរថាតើការព្យាបាលហ្នឹងត្រូវធ្វើយ៉ាងម៉េចបាទដើម្បីព្យាបាលជំងឺហ្នឹង រោគព្យាបាលបាទស៊ីលីកហ្វៃប្រូស៊ីសມັນមានឆ្នាំព្យាបាលជំងឺប្រភេទនេះទេប៉ុន្តែការព្យាបាលអាចបន្ថយរោគសញ្ញាបន្ថយណាបញ្ហាស្មុកស្មាញនិងបង្កើនគុណភាពជីវិតប្រសិនបើតាមដានព្យាបាលតរៀងពេលវេលាវាអត់អត់មានឆ្នាំទេអាដឹង ពូអាចជំងឺតេកតងសែនហ្នឹងມັນងាយទេវាអត់មានធ្នំឯងជំងឺអញ្ចឹងៗចំណាំចាំទៅឲ្យទៅតេកតងសែនតពុជនេះអត់មានធ្នំទៅព្យាបាលវាកើតទេចង់និយាយថាបែចង់និយាយថាព្យាបាលឧបករណ៍ដាច់ទៅហ្មងឲ្យជាដាច់ទាំងស្រុងចង់និយាយអញ្ចឹងណាវាអត់មានវាអត់មានទេតែតេកតងជំងឺសែនសែនអញ្ចឹងគឺងាយងាយមានណាបាទសែនតេកតងវិជ្ជាបាលជំងឺហ្នឹងមិនទៅរួចវាមិនឯងជំងឺកើតឡើងដោយមេរោគដោយវិរុសអីណា សុងបីវីរុសខ្លះមេរោគខ្លះក៏យើងមិនមានឆ្នាំផងបាទប៉ណ្ណៃចម្រងអាសែននេះគឺអត់ទេហ្មងមិនងាយទេហ្មងហ្នឹងប៉ុន្តែបើដឹងតាន់ពេលវេលាបើបំណិតឃើញតាន់ពេលវេលាហើយឬក៏ចាត់វិធានការតាន់ពេលវេលាអាហ្នឹងបានបានហ្នឹងចង់និយាយថាម៉េចបាននិយាយថាគ្រប់ក្រងគ្រប់ក្រងអាជំងឺហ្នឹងកុំអោយវារលដាល់តទៅទៀតនេះនៃវាអញ្ចឹងណាគ្រប់ក្រងទុបស្កាត់កុំអោយវាធ្ងន់ធ្ងរតទៅមុខទៀតនេះអាហ្នឹងអញ្ចឹងណា បាទហើយវាអាស្រ័យលើរាងកាយយើងនឹងផងបើសិនតគ្រុបក្រងតាន់ពេលវារាងកាយយើងវាវាដើរល្អអញ្ចឹងទៅណាយើងយ៉ាងយីសមអញ្ចឹងណាអញ្ចឹងវាអាចនោះដូចគេគេឯងអញ្ចឹងបាទតែបើសិនតែយើងគ្រុបក្រងអត់បានហើយរាងកាយនឹងវាមិនធ្វើការបានត្រឹមត្រូវអានឹងគឺទៅរួយទេណាអញ្ចឹងបានថាបញ្ជាក់ជូននៅបញ្ជាក់ជូនហើយបើផ្នែកខាងផ្នែកខាងវិទ្យាសាស្ត្រពេទ្យអានឹងគឺពិបាកតិចដែរបើតាមបទពិសោធន៍ណា ប្រហាក់យ៉ាងម៉េចពីព្រោះយើងគ្រាន់តែព្យាបាលតាមរយៈការប្រើប្រាស់ថ្នាំដើម្បីបំបត្តិការរលាកក៏ដូចជាពធੂប្រព័ន្ធផ្លូវដង្ហើមតែប៉ុណ្្នឹងឯងភិកចរើនអាហ្នឹងការព្យាបាលអត់អាចពឹងទៅលើតែប៉ុណ្្នឹងឯណាបើតែសពថ្ងៃគេធ្វើការព្យាបាលតែប៉ុណ្្នឹងបណ្ដែម្នាក់កើតអញ្ចឹងអត់អាចទេអត់អាចប្រើព្យាបាលតែប៉ុណ្្នឹងបានទេបើព្យាបាលតែប៉ុណ្្នឹងគឺគ្រាន់តែទប់ទល់នឹងសឹងមិនជាប់ផងមិនសឹងមិនជាប់ឯងអាចថាមិនជាប់ ម៉េចអញ្ចឹងវិធីដែលគួរធ្វើត្រូវធ្វើយ៉ាងម៉េចឥឡូវនិយាយពីផ្នែកវិទ្យាសាស្ត្រពេទ្យសិនផ្នែកវិទ្យាសាស្ត្រពេទ្យយើងអាចប្រើប្រាស់ណឺដោយពពួកថ្នាំអង់ទីប៊ីយូទិកប្រឆាំងកោសិកាជាទូទៅឲ្យជំងឺហ្នឹងវារលាកមិនអញ្ចឹងវារលាកអញ្ចឹងគេប្រើពពួកថ្នាំអង់ទីប៊ីយូទិកមេឌីកេសិនហ្នឹងដើម្បីទៅទៅប្រឆាំងការរលាកពពួកថ្នាំអង់ទីប៊ីយូទិកហ្នឹងមួយយល់ទេប៉ណ្ណាអាពពួកអង់ទីប៊ីយូទិកហ្នឹងជួនកាលប្រើវាមិនវាមិនងាយនឹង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  បកើនការផ្សះហ្នឹងឲ្យបានខ្លាំងដោយសារសមត្ថភាពរាងកាយវាធ្លាក់បាទព្រោះអាជំងឺហ្នឹងអាអ៊ីម يون របស់យើងធ្លាក់អស់ហើយធ្លាក់ដល់កម្រិតមួយដែលប៉ះពាល់អញ្ចឹងបានថាមនុស្សយើងម្នាក់ៗមិនពឹងទៅលើអាអាកម្លាំងផ្សះរបស់រាងកាយពីកំណើតហ្នឹងផងបើសិនមិនមានអាអ៊ីម يون ស៊ីសថែមហ្នឹងខ្លាំងទេឬក៏យើងហៅថា natural body healing អឺ power ហ្នឹងទេសមត្ថភាពផ្សះពីកំណើតរបស់ធម្មជាតិហ្នឹងទេឬរាងកាយហ្នឹងទេគឺប៉ះពាល់ អញ្ចឹងបានទៀមទាមនុស្សម្នេត្រូវមានកម្លាំងផ្សះរបស់រាងកាយខ្លាំងហើយបើមិនកម្លាំងផ្សះរបស់រាងកាយខ្សោយឲ្យពួកអង់ទីប៊ីយូទិកនឹងដាក់អត់បានទេគ្មានទៅជួយបានប្រហែលទេណាអានេះចង់និយាយអញ្ចឹងណាអញ្ចឹងបានថាយើងត្រូវយល់ឲ្យស៊ីចម្រៅទៅលើជំងឺមួយមួយណាប៉ុន្តែផ្នែកវិជ្ជាសាស្ត្រមានតែប្រើវិធីសាស្ត្រហ្នឹងទេប្រើពពួកអង់ទីប៊ីយូទិកណាដើម្បីផ្សះទី2ប្រើថ្នាំរំលាយស្លេសណាដើម្បីកម្អុយស្លេសហ្នឹងវាខាប់ពេកវាក្រាស់ពេកណាវាស្ដើងតិច អត់វេលានេះមានអាផ្លូវហ្នឹងដែលត្រូវធ្វើអញ្ចឹងថ្នាំហ្នឹងគឺមានពពក់អឺយើងអាចប្រើប្រាស់ថ្នាំច្រើនយ៉ាងក្នុងការផ្សះមានពពក់អឺセファレキシンក៏មានពពក់ស៊ីប្រូក៏មានពពក់អាមកអំពីអីក៏អាចបានតែអាហ្នឹងវាអាចអញ្ចឹងប៉ុនគ្រាន់តែនិយាយប្រើពពក់ស៊ីប្រូឬក៏セファレキシンអាចចាក់ក៏មានប៉ុន្តែដូចខ្ញុំនិយាយអញ្ចឹងណាអាហ្នឹងជាថ្នាំផ្សះ ក <ELL> ប uh, ានៅស ਾਇ លរៀងកាយយើងដែរណាមកដូចចឹងហើយថ្នាំបញ្ជួយរំលាយស្លេសហ្នឹងមានបពួកបតោបពួកហឺតបពួកបតោចឹងទៅណាមានថ្នាំក្របអីក៏មានតាមហ្នឹងទៅណាអាហ្នឹងយើងអាចនឹងព្យាបាលជាមួយប៉េតណាថ្នាំដែលក្រុមគ្រូពេទ្យចម្រៀងចម្រៀងឲ្យលេបហ្នឹងទៅតាមហ្នឹងគឺយើងប្រើទៅប៉ុន្តែអវ័យដែលខ្ញុំចង់លើកនៅក្នុងកិច្ចការនេះនៅក្នុងការព្យាបាលនេះ គឺខ្ញុំចង់បង្ហាញអំពីក្បួនខ្នាតនៃការព្យាបាលនឹងឲ្យវិជ្ជាឲ្យបកាន់ខ្លាំងឬក៏ថាឲ្យបបសារប៉ះនឹងសួរថាចោលអសត់ទេអត់ទេអសត់ប្រើមិនប្រើទៅអង្គទិពយុតិចនឹងប្រើទៅតាមអវ័យដែលជាក្រុមគ្រូបេជំនាញឲ្យមកយើងប្រើទៅអត់មានចោលទេហើយអាចត្រូវដាក់បន្តក់ចំហអាបាញ់អីយ៉ាងម៉េចណាតាមផ្លូវដង្ហើមដើម្បីឲ្យរំលាយស្លេះឲ្យយ៉ាងណាអានឹងយើងធ្វើទៅអត់មានអត់មានចោលទេបើអត់មានថាអីត្រូវឈប់អានឹងនេះគឺត្រូវតែធ្វើ ណ៎បន្តែចាំបាច់ដែលខានមិនបានគឺយើងត្រូវប្រើប្រាស់ផលិតផលនេះសំខាន់គឺខ្ញុំចង់ពន្យល់អំពីណ៎ការប្រើប្រាស់ដើម្បីជួយរាងកាយដែលមានស្រាប់នេះព្រោះអាសមត្ថភាពសះរបស់រាងកាយដែលមានស្រាប់នេះអានឹងគឺបកែបងផតបាទគឺបកែណ៎អញ្ចឹងហើយបានថាថ្នាំដែលបានលើកឡើងខាងដើមនឹងជួយមកផ្នែកទៅហើយដល់ពេលអាការប្រើប្រាស់ ផលិតផលដើម្បីជួយរាងកាយឲ្យប្រកែមកផ្នែកធំទៀតតើអញ្ចឹងការសហការគ្នារវាងអុសុតនិងរវាងនៃផលិតផលធម្មជាតិដើម្បីកែតម្រូវរាងកាយគឺជាការចាំបាច់ដែលត្រូវធ្វើជាការចាំបាច់ដែលត្រូវធ្វើឃើញណាបាទហើយបើមិនបើសិនមនុស្សនឹងអាចអនុវត្តគោលការណ៍នឹងបានអូជាបាត់ជាទូបីតែជាដូចគេឯងក៏ក៏ថា100 90%អញ្ចឹងទៅនោះនៅជីវិតធម្មតាអញ្ចឹងទៅឃើញទេ ແລະហើយឲ្យត្បាញប្រើប្រាស់ហើយអនុវត្តតាមកូដការនឹងហើយកិច្ចការផ្សេងផ្សេងកុំទៅបំផ្លាញផ្លូវដង្ហើមខ្លួនឯងបានហើយណាដូចជក់បារីដូចធ្វើកិច្ចការណាដែលពាក់ព័ន្ធផ្លូវដង្ហើមអានឹងយើងគួរដឹងហើយបើយើងមានជំងឺអញ្ចឹងអញ្ចឹងឧទាហរណ៍ណាចាយដន់យើងជក់បារីឧទាហរណ៍ឬបើអញ្ចឹងឯងចូលចិត្តនៅកន្លែងដែលគេជក់មិនចាំបាច់តែខ្លួនឯងនៅជក់ទេណាសូម្បីតែនៅកន្លែងគេជក់ក៏យើងត្រូវថយឆ្ងាយដែរជួនកាលយើងទៅធ្វើកិច្ចការតេកតងនឹង អឺផ្លូវនឹងហើមដូចជាភាជាដើមភាដែកភានេះភានោះជាមាសអីចឹងណាឬកិច្ចការអីផ្សេងៗទៀតដែលប៉ពែប៉ុនផ្លូវនឹងហើមអានឹងអត់បានឯងអានឹងគឺមនុស្សដែលកើតជំងឺនឹងទៀមទទៀកកំណត់នៃការងារណាអាចកិច្ចការណាដែលសម្រួលផ្លូវនឹងហើមនិយាយទៅជិះវៀងកិច្ចការដែលប៉ះពាល់ផ្លូវនឹងហើមបាទជិះវៀងហើយនឹងការងារធ្ងន់ធ្ងន់អានឹងក៏ជិះវៀងដែរបាទអញ្ចឹងដំណោះស្រ័យដែលចាំបាច់បំផុត នឹងជាដំណោះស្រាយដែលល្អបំផុតណាគឺថាត្រូវប្រើផលិតផលអាហារបំពួនបែបធម្មជាតិណាដែលធូរឲ្យរាងកាយហ្នឹងដើរឡើងវិញនិយាយដល់ໃຄថាធូរឲ្យរាងកាយហ្នឹងគឺដើរឡើងវិញអាហ្នឹងសំខាន់ណាស់បាទសំខាន់ខ្លាំងហ្មងមិនសំខាន់តិចទេបាទសួរដល់ផលិតផលអីផលិតផលដែលគួរប្រើពីព្រោះយើងប្រើប្រាស់ផលិតផលនេះគឺទីមួយគឺដើម្បីផ្សះដើម្បីផ្សះបាទហើយផលិតផលប្រកែផ្នែកខាងផ្សះយើងអាចប្រើប្រាស់ផលិតផលហ្នឹងបានបាទអាហ្នឹង អ <mí> ានទ like okay, ី1តើប្រើនេះនេះជាមេមេផលិតផលហ្នឹងក៏អត់ចាំបាច់ចោលដែរហ្នឹងបាទគឺយើងប្រើ ஸ்ப ីរ៉ូលីណាម៉ាកាហើយចូលទៅប្រើនេះដើម្បីអីប្រើហ្នឹងដើម្បីរៀបកាយវាខ្លាំងឲ្យឲ្យរាងកាយហ្នឹងវាមានសមត្ថភាពក្នុងការស្រូបយកសារធាតុបំពេញផ្សេងផ្សេងដែលយើងទទួលបានមកឃើញទេប្រពន្ធមនុស្សដែលកើតជំងឺហ្នឹងវាវាបាត់បង់នៅកម្លាំងនៃធ am ពុលស្រូបណាសមត្ថភាពស្រូបសារធាតុបំពេញហ្នឹងមិនស្ូវមានទេ អ៊ីចឹងបាទយើងត្រូវប្រើអាហ្នឹងឲ្យរៀងកាយវា moelle ឃើញទេបន្ទាប់មកយើងត្រូវប្រើពូកនេះបាទពូកហ្នឹងពួកពួកវីតាមីន C ហៅ Easter C បាទ brand ហ្នឹងឃើញទេអាចប្រើហ្នឹងហ่ะហើយប្រើប្រើខ្លះពួកហ្នឹងកំឡុងផ្សះហើយអាជំងឺហ្នឹងវាជាជំងឺរលាកអ៊ីចឹងយើងត្រូវប្រើផ្សះឃើញទេបាទហើយពួកនេះមិញហ្នឹងគឺនេះអានេះវាជួយកោសកាឲ្យតរយៈភាពដើម្បីឲ្យកោសកាហ្នឹងធ្វើការឲ្យបានត្រឹមត្រូវវិញផងព្រោះជំងឺហ្នឹងវាតកតងកោសកា Zeno ណ៎អញ្ចឹងពេលដែលយើងប្រើប្រាស់ទៅកោសិកាយ៉ាងហូចណាស់ក៏វាជួយធ្វើកឲ្យបានត្រឹមត្រូវជាងធម្មតាដែរឃើញទេយើងអាចប្រើប្រាស់ទឹក chlorophyll បាទទឹក chlorophyll ទៅជាមួយដើម្បីសម្អាតជាតិពុលដើម្បីធ្វើឲ្យប្រព័ន្ធរំលាយអាហារហ្នឹងវាប្រកែផងណ៎ធ្វើឲ្យアル칼라인ផងឃើញទេយើងប្រើប្រាស់ផលិតផលដើម្បីពង្រឹងប្រព័ន្ធការពារណ៎ដូចជាពពួក acidic គេជាដើមណ៎ចាំបាច់ទៅប្រើហើយនឹងផលិតផលមួយទៀតដែលចោលមិនបានដែរគឺ oxygen ការប្រើប្រាស់អុកស៊ីហ្សែននេះគឺដើម្បីជំនួយអុកស៊ីហ្សែនក្នុងខ្លួនហើយម្យ៉ាងដើម្បីទប់ស្កាត់ពំពោះមេរោគវីរុសដែលបង្កការរលាកពំពោះមេរោគវីរុសដែលបង្កការរលាកហ្នឹងគឺជាមេរោគដែលមិនត្រូវការអុកស៊ីហ្សែនអញ្ចឹងកាលណាមានអុកស៊ីហ្សែនច្រើនមេរោគហ្នឹងគឺអត់អាចរស់នៅបានស្រួលទេអាចថាវាស្លាប់ឬក៏អាចថាវាអសកម្មណាមិនអាចធ្វើកិច្ចការបានណាមិនអាចពង្រឹងសមត្ថភាពការរលាកបានអញ្ចឹងបានតែយើងត្រូវប្រើនេះផលិតផលទាំងអស់ហ្នឹងអាច បើសិនអ្នកជំងឺហ្នឹងគឺអាចប្រើប្រាស់ផលិតផលទាំងនឹងបានផ្សំជាមួយនឹងឱសថណែដែលដែលដែលក្រមគ្រូពេទ្យចំនៀងហ្នឹងឲ្យមកដូចជាពពុះអង់ទីប៊ីយូទិកដោយបានលើកឡើងពពុះសេវ៉ាលេស៊ីនឬក៏ស្អីស្អីហ្នឹងណែហើយនឹងពពុះថ្នាំមួយចំនួនដើម្បីទៅរំលាយស្លេសអីហ្នឹងណែអាហ្នឹងគឺបកែបំផុតឲ្យទៅប្រើបានពួកអស់នេះក៏វាជួយដែរបាទវាជួយ we ជួយកុំអោយមានការរលឹកតទៀតកាលណាវាថមថយទៅក្នុងការរលឹកអាសិលិហ្នឹងក៏វាអត់សូវកើតដែរឃើញទេក៏អត់សូវកើតដែរឃើញទេអញ្ចឹងមានការជួយគ្នាអញ្ចឹងហ่ะបាទមានការជួយគ្នាអញ្ចឹងអញ្ចឹងហើយបានថាបើសិននៅបងបងបងអូនដែលមានជំងឺបែបម្ចឹងណាមករកក្រុមហ៊ុន NBC ណ៎បារោករមូនីប៊ីស៊ីហើយអវ័យដែលត្រូវប្រើជាអសុទ្ធអានឹងផ្ដាំផ្ញើនឹងប្រើតដែលអត់ឲ្យចោលទេណាអាការបាញ់ចូលច្រមុះបឺតាមាត់អីដើម្បីនោះទៅរំលាយស្លេសដែលខាប់ដែលស្អិតអីហ្នឹងណាបាញ់ចូលតាំងផ្លូវដង្ហើមអីយ៉ាងណាលេបក៏មានអានឹងគឺត្រូវតែធ្វើឲ្យអត់ចោលទេណាបាទប៉ុន្តែអវ័យដែលមិនចោលសោះតែម្ដងគឺផលិតផលនេះបាទផលិតផលនឹងជួយទៅផ្នែកដងផ្នែកម៉េចផ្នែកធ្វើឲ្យរាងកាយនឹងក៏ដើរ អីជំងឺទូទៅមិនថាផ្លូវដង្ហើមទេទោះបីជំងឺអីក៏ដោយតើរៀបកាយពុកកាយរៀបកាយដើរអានោះវាជាចំណុចមួយវាចាប់បាត់ហើយជំងឺហ្នឹងវាមិនអាចមិនអាចនឹងធ្វើទុកយើងកើតទេណាអញ្ចឹងហ្នឹងប្រតិបត្តិដែលត្រូវលើកយកមកជម្រាបជូនហ្នឹងគឺមានប៉ុណ្្នឹងឯងបាទបងបងបងប្អូនអាចនឹងអញ្ជើញចូលមើលណានៅក្នុង YouTube ហ្នឹង EBC ពលិសុខភាពបាទហើយបើមានជំងឺប្រភេទអញ្ចឹងបងប្អូនកូនចៅមិត្តភ័ក្តិសាច់ញាតិសណ្ដាន ណាស់ឬក៏អ្នកស្គាល់អីយ៉ាងណាបាទសូមជួយអោយោបល់ណែនាំតតគ្នាអញ្ចឹងបាទហើយជួយចែកចាយខ្សែវីដេអូនឹងតតគ្នាបាទដើម្បីឲ្យបងបងបងប្អូនដតីនឹងគាត់បានចេះបានដឹងផងណាពួកពេលខ្លះគាត់មានជំងឺចឹងចឹងឲ្យរោតំណះស ਾਇ រចេញទេនៅរាំរៃរាំរៃស្គរមរីញរៃខកខុងៗហ្នឹងបាទអត់មានថ្ងៃជាស្រួលខ្លួនគេណាបាទអានឹងចឹងណាអញ្ចឹងឲ្យបានមកពីអីមកពីគាត់អត់ដឹងព័ត៌មានឬក៏ថាគាត់ អត់ដឹងនឹងមួយហើយចុងកាលដឹងដែរបើខ្វះចំណេះដឹងនាំឲ្យវាមិនជឿហើយដល់អញ្ចឹងទៅវាចិត្តនៅរំដាយអញ្ចឹងទៅពួកអាមនុស្សជឿដល់ចេះបាទហើយអាចេះជឿហ្នឹងអាចអាចជឿជឿត្រូវអាចេះចេះជឿហ្នឹងណាអាចេះហើយជឿហ្នឹងជឿត្រូវណែអាអាជឿដល់អត់ចេះអានឹងចាំជឿខុសអញ្ចឹងបាត់តែសំខាន់ជាជំនឿហ្នឹង បាទអញ្ចឹងសូមអរគុណបងប្អូនប្អូនលោកតានិយាយព្រឹត្តទាំងអស់ដែលបានតាមដាននៅខ្សែវីដេអូនេះបាទហើយសូមជួយអឺចែកចាយព័ត៌មានតតគ្នាខ្ញុំបាទតំណាងក្រុម HDIBC សូមគោរពលាជួបគ្នានៅព្រឹត្តិការណ៍នៅបាត់ក្រោយក្រោយទៀតសូមអរគុណបាទ